ចម្រើនពរញាតិញោមទាំងអស់គ្នាអឺកន្លែងនេះគេហៅកបិលផោះថ្មីបើកន្លែងនេះក៏ធ្លាប់បញ្ចុះព្រះបរមធាតុដែរញាតិញោមបើហើយការរុករកឃើញនៅទីកន្លែងនេះប្រធាននឹងសប្តាហ៍ថ្ងៃបានយកទៅតម្កល់ទុកនៅសារមន្ទីរជាតិនៅខាងទីក្រុងញូដេលីបងចឹងញាតិញោមទស្សនាមើលទៅកន្លែងនេះគេហៅកបិលផោះថ្មីបងមានរឿងរ៉ាវច្រើនណាស់ញាតិញោមណាបងប៉ុន្តែអាត្មាមិនបានរៀបរាប់ទេដោយសារវីដេអូនេះខ្លីអឺនេះយើងមកនេះយើងឆ្លងកាត់ណាត្រូវទៅកាន់ប្រទេសនេប៉ាល់ញាតិញោមបងប៉ុន្តែយើងឆ្លងកាត់ទីនេះក៏ឆ្លៀតថ្វាយបង្គំបងនៅកន្លែងធ្លាប់តម្កល់ប្រធាតញាតិញោមទស្សនាមើលទីបរិវេណហ្នឹងធំស្អាតញាតិញោមបងធំទលាយមានសួនច្បារអីល្អបងជូនបុណ្យកុសលញាតិញោមបានសេចក្តីសុខសេចក្តីចម្រើន ជាបច្ច័យរួចចាក់ទុកបង